រកបានខ្វះថវិការឬមានកញ្ញាខេមរាសូនីតាអបអរសាទរបាទនាងកញ្ញាគឺជា Miss Cambodia on Front ឆ្នាំ2012បាទនាងកញ្ញាគឺជាបវរកញ្ញាខ្មែរប្រចាំនៅប្រទេសបារាំងនាឆ្នាំ2012នៅក្នុងឱកាសការប្រឡងជ្រើស Miss Cambodia on Front ឆ្នាំ2012នៅឯប្រទេសបារាំងកាលពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2012កន្លងទៅថ្មីៗនេះនាងកញ្ញាមានអាយុ19ឆ្នាំហើយបាទអរគុណសូមស្វាគមន៍យ៉ាងកក់ក្ដៅមកកាន់រដូវរីករាយនេះហើយស្វាគមន៍មកកាន់ប្រទេសកម្ពុជារបស់យើងហើយខ្ញុំគិតថានាងកញ្ញាបានឃ្លាតឆ្ងាយពីមាតុភូមិកំណើតរបស់ខ្លួនទៅរស់នៅឯប្រទេសបារាំងបាទជាមួយនឹងលោកអ្នកមានគុណបាទកាលនោះអញ្ជើញទៅនៅក្នុងឆ្នាំដូចជា2009មែនទេបាទតាមការឲ្យដឹងពីក្រុមការងាររបស់យើងបាទថ្ងៃនេះនាងកញ្ញាទទួលអារម្មណ៍នឹងមនោសញ្ចេតនាបែបណាដែរបាទនៅពេលដែលបានមកដល់ប្រទេសយើងហើយនាំមកនៅកិត្តិយសដល់ធំធេងសម្រាប់ប្រទេសរបស់យើងផងហើយអញ្ជើញមកដល់ស្ថានីយ៍ទូរទស្សន៍ហង្សមាស HTV ជាពិសេសគឺរដូវរីករាយនេះបាទសូមអញ្ជើញចាបងមានអារម្មណ៍រំភើបមែនទែនហើយភ័យតិចតិចដែរអូបាទបាទលោកស្វាន់រីកសូមសួរលោកឈុនស្វាន់រីកវិញបាទលោកស្វាន់រីកធ្វើឲ្យគេភ័យតាំងពីដំបូងបាទបတ်ចម្រៀងមិញច្រៀងដាក់មនោចតនាខ្លាំងពេកបាទមានអារម្មណ៍យ៉ាងម៉េចដែរពេលដែលបានបកស្រាយបទចម្រៀងជាមួយនឹងបវរកញ្ញានៅឯប្រទេសបារាំងឆ្នាំ2012ចា៎បាទសប្បាយរីករាយហើយអរគុណគាត់បានបកស្រាយជាមួយខ្ញុំបានគឺជាបវរកញ្ញានៅក្នុងស្រុកបារាំងបាទនេះជាលើកទី1ដែលខ្ញុំបានជួបជាមួយគាត់ដូចគ្នាផងដែរបាទមិនធ្លាប់បានជួបគ្នាទាល់តែសោះបាទអត់ដែរទេបាទហើយនឹងកញ្ញាចូលចិត្តច្រៀងបទចម្រៀងរបស់លោកឈុនសវណ្ណរីដែរបាទចាចូលចិត្តស្ដាប់ចូលចិត្តស្ដាប់ចាចូលចិត្តច្រៀងបងពូមានបទចម្រៀងឆ្លងឆ្លើយបាទអរគុណច្រើនតាក់ទិនទៅនឹងរឿងរ៉ាវនេះទស្សនិកជនពិតជាចង់ជ្រាបណាស់ថាតើដំណើរដើមតោងយ៉ាងណាបានជានាងកញ្ញាមានឱកាសដើម្បីទទួលបានជ័យលាភីបែបនេះបាទសូមនាងកញ្ញាអាចជួយជម្រាបជូនទស្សនិកជនរបស់យើងដោយសង្ខេបបន្តិចបាទបាទតើតាក់ទិនទៅនឹងការចូលរួមប្រឡងប្រជែងនេះបាទចាបងចំពោះបងអូនពីមុនមកបងអូនបានជាដាក់ពាក្យទៅប្រឡងមកបងជាច្រើនលើច្រើនសាបាទអរគុណច្រើននេះកញ្ញានេះមូលមានសំណួរអ្វីបន្ថែមសូមជួយបាទចាតាមនេះខ្ញុំដឹងដោយថាការប្រឡងនោះគឺមានសមាជិកច្រើនមែនទែនដែលពួកគាត់សិតសឹងតែជាកូនខ្មែរដែលទៅរស់នៅឯប្រទេសបារាំងចាចាបងមានការតស៊ូព្យាយាមយ៉ាងដូចម្តេចដែរពេលដែលទៅដល់កម្មវិធីនោះយើងមានការចូលរួមពីសំណាក់បវរកញ្ញាជាច្រើនបែបនេះចាចាបងប្អូនលោកបានហាត់ម្នាក់ឯងចាដាហានិយាយធ្វើឲ្យខ្លួនឯងមានចិត្តក្លាហានណាបងព្រោះអីមានការចូលរួមពីបេក្ខនារីច្រើនចាបាទទស្សនិកជនអាចទស្សនានៅលើកញ្ចក់ទូរទស្សន៍ហើយស្ដីអំពីសកម្មភាពផ្នែកជាតិស្ថាប័នដែលនាងកញ្ញាត្រូវប្រឡងវគ្គផ្ដាច់ព្រាត់អាចដូចចាំបានទេមានបេក្ខនារីប្រមាណរូបដែរដែលចូលរួមហើយគាត់អញ្ជើញមកពីរដ្ឋជាច្រើននៅក្នុងប្រទេសបារាំងឬក៏យ៉ាងណាដែរបាទចាបងជាការបន្តមានបេក្ខនារីច្រើនក៏ប៉ុន្តែតាមកម្មវិធីគឺតម្រូវឲ្យជំរុះតែ20រូបទេឡើងទៅប្រឡងនៅលើវេទិកាបងហើយបេក្ខនារីទាំងអស់ហ្នឹងគឺគាត់ចេញមកពីគ្រប់ខេត្តទាំង22ខេត្តនៅក្នុងប្រទេសបារាំង22ខេត្តនៅប្រទេសបារាំងនាងកញ្ញាអញ្ជើញពីខេត្តណាមួយនៅប្រទេសបារាំងបានលើថាមានចម្ងាយដល់ទៅ500គីឡូម៉ែត្រពីទីក្រុងប៉ារីសមែនទេបាទបាទឈ្មោះខេត្តអីដែរបងឈ្មោះខេត្តឈូឡេឈូឡេចាអូហើយឮថានាងកញ្ញាអាចនិយាយភាសាបារាំងបានយ៉ាងស្ទាត់ជំនាញមែនទេបាទតិចតួចបងតិចតួចណាបាទនៅកាលឱកាសនោះគាត់ប្រឡងយើងត្រូវប្រើជាភាសាខ្មែរឬក៏ភាសាបារាំងដែរសម្រាប់វិញ្ញាសាដែលត្រូវឆ្លើយផ្នែកជំនាញជាសំណួរចម្លើយចុងក្រោយផងបាទស្រេចលើបេក្ខនារីស្រេចលើបេក្ខនារីបាទតែបេក្ខនារីមកប្រកួតប្រជែងនោះគឺជាជនជាតិខ្មែរមែនទេបាទចាគាត់មានសិទ្ធិចូលរួមទោះបីជាគាត់ជាកូនកាត់ឲ្យតែគាត់មានឈាមជ័រជាកូនខ្មែរហ៎បងបាទបាទបាទហានីមុលចានេះគឺជាមតិរបស់កូនខ្មែរមួយរូបដែលរស់នៅឯប្រទេសបារាំងក្តីក៏មានទឹកចិត្តក្នុងការបង្ហាញអំពីសម្រស់នៃនារីខ្មែរចាឥឡូវនេះយើងបានជោគជ័យមែនចង់សួរខាងលោកឈុនសវណ្ណរីកវិញចាមានការចាប់អារម្មណ៍យ៉ាងម៉េចដែរពេលដែលកូនខ្មែរយើងមួយដួងដែលកំពុងតែនៅចិត្តលោកឈុនសវណ្ណរីកផ្ទាល់តែម្ដងទទួលបានជោគជ័យនៅក្នុងវិថីដ៏ធំវែងឆ្ងាយមែនទែននៅឯប្រទេសបារាំងឯណោះចាបាទខ្ញុំបាទមានអារម្មណ៍ថារំភើបសប្បាយរីករាយហើយអរគុណដល់គាត់ដែលគាត់បានយកអត្តសញ្ញាណខ្មែរហ្នឹងហើយចិត្តខ្មែររបស់យើងទៅដាក់ប្រឡងនៅក្នុងស្រុកបារាំង
ហើយរហូតដល់ជាប់ចំណាត់ថ្នាក់ទៀតថ្ងៃនេះគឺជាមោទនភាពល្អមួយសម្រាប់ប្រជាជនខ្មែររបស់យើងបាទខ្ញុំចូលរួមសប្បាយចិត្តហើយក៏អរគុណដល់គាត់ដែលគាត់បាទចូលចិត្តខ្ញុំគាត់បានប្រាប់នៅខាងក្រោយហើយអរគុណសង្ឃឹមថាបងនឹងដើរលើមេគានេះនឹងបានល្អតទៅមុខទៀតដើម្បីផ្សព្វផ្សាយពីវប្បធម៌របស់យើងឲ្យអាចារ្យទេសផ្សេងទៀតបានដឹងបាទអរគុណជាងពិតជាចង់ដឹងខ្លាំងណាស់ថាតើការនោះមានវិញ្ញាសាអ្វីខ្លះដែលត្រូវតម្រូវឲ្យបែកខណ្ឌរីយើងចូលរួមប្រកួតប្រជែងបាទចាបងមានវិញ្ញាសាដើរម៉ូតដើរម៉ូតបាទរាំរាំរាំជាចង្វាក់ប្រពៃណីខ្មែរបាទហើយនឹងឆ្លើយនៅសំណួររបស់លោកគណៈកម្មាធិការអូប្រកួតប្រជែងនឹងណាបាទអរគុណចាយើងខ្ញុំគិតថាជោគជ័យនេះគឺមិនអាចកាត់ដាច់បានពីការតស៊ូប្រឹងប្រែងព្យាយាមដោយនាងកញ្ញាបានបញ្ជាក់ជូនពីខាងដើមត្រូវហាត់ធ្វើការហ្វឹកហាត់ម្នាក់ឯងអញ្ចឹងនាងកញ្ញាប្រហែលជាអាចរាំនៅចង្វាក់ខ្មែរយើងបានច្បាស់លាស់ណាស់មែនទេបាទអាចចេះរាំបានហើយចូលចិត្តរាំចង្វាក់អ្វីជាងគេបាទគ្រប់ចង្វាក់ទាំងអស់បងអាចអាចរាំបានចាអាចរាំបានចូលចិត្តគ្រប់ទាំងអស់បាទលោកស្វាន់រីចបាទមានសំណួរអ្វីត្រូវចោទសួរដល់សភាពកញ្ញារបស់យើងទេបាទតាក់ទិនជីវិតតរខ្លួនគាត់ក៏ជួយចិត្តដើរលេងកំសាន្តនៅណាគាត់អញ្ជើញមកនៅស្នាក់នៅប្រទេសខ្មែរយើងប្រហែលថ្ងៃអញ្ជើញនៅកន្លែងណាជួយចិត្តទស្សនានៅកន្លែងកំសាន្តណាខ្លះបាទខ្ញុំទុកឲ្យយុវកំឡោះយើងចោទសួរម្ដងបាទអាចដើរទួជាពិធីករក៏បានដែរបាទចា៎បាទតើបងអូនមកស្រុកខ្មែរយើងមានគម្រោងថាស្នាក់នៅរយៈពេលប្រហែលខែឬក៏ប្រហែលថ្ងៃដែរចា៎បងរយៈពេល1ខែកន្លះ4ខែកន្លះណាបានទៅដល់ណាខ្លះហើយអរនេះខ្ញុំធ្លាប់បានទៅទស្សនានៅប្រាសាទអង្គរបាទចាខេត្តបាត់ដំបងបាទហើយជាច្រើនកន្លែងទៀតណាបាទអរគុណចាអរគុណមិញនឹងពិធីករវិធីការនីឈរអង្គុយមើលលោកឈុនសវណ្ណរីសំភារវិញអរគុណច្រើនតាមនេះខ្ញុំដឹងវត្តមានរបស់កញ្ញាសូនីតានៅក្នុងថ្ងៃនេះក៏មានការចូលរួមពីសំណាក់លោកប៉ាអ្នកម៉ាក់ដែលអញ្ជើញមកពីប្រទេសបារាំងផងដែរចាសូមស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានការចូលរួមនៅក្នុងថ្ងៃនេះផ្ទាល់តែម្ដងចាអរគុណច្រើនដែលនេះកម្មវិធីរបស់យើងចាចេះតែទៅមុខហើយយើងក៏ចេះតែមានចម្ងល់ជាបន្តទៀតជាមួយនឹងបងអូនសូនីតាចានេះខ្ញុំចង់ជម្រាបសួរផងដែរថារំលឹកទៅវិញការពេលដែលយើងកំពុងតែនៅក្នុងហេតុការប្រឡងតែម្ដងឬសូថាមានការឆ្លើយសំណួរផងមានចាំទេកាលនឹងចាប់បានសំណួរអីដែរពេលហ្នឹងបងអូនបានសំណួរគេសួរថាតើដើម្បីខ្លាយទៅជាបបកញ្ញាខ្មែរតើនារីខ្មែរត្រូវមានលក្ខណៈដូចម្ដេចចាបងចាអញ្ចឹងឆ្លើយមិនដែរបាត់បានជាប់បែបនេះចាចាបងអូនឆ្លើយថាដើម្បីខ្លាចទៅជានារីខ្មែរខ្លាចជាបបកញ្ញាខ្មែរមួយរូបនារីខ្មែរត្រូវមានអាកប្បកិរិយា slot boat សុភាពរាបសារចឹងបងចាអរគុណច្រើនជាការពិតណាស់ពីព្រោះនារីខ្មែររបស់យើងចាទោះបីពូកែយ៉ាងណាក៏ដោយនៅតែមានភាពទន់ភ្លន់ជានិច្ចចាអរគុណសូនីតាទោះបីចេញទៅគឺនៅតែថាសុភាពទន់ភ្លន់ចឹងបាទទន់ភ្លន់តែមិនទន់ជ្រាយទេបាទគឺស្ត្រីខ្មែរយើងគួរឲ្យស្រឡាញ់បាទហើយជាមេដាដ៏ល្អជាបងស្រីដ៏ល្អជាមិត្តនារីដ៏ល្អបាទជាអ្នកម្ដាយគួរជាទីគោរពស្រឡាញ់បាទអញ្ចឹងថ្ងៃនេះយើងមានភ័ព្វសំឡេងណាស់មានឱកាសណាស់បាទដូចជាអ្នកទាំងពីរគឺថាយើងអាចប្រកួតប្រជែងសមត្ថភាពបានតែមិនអាចប្រកួតប្រជែងវាសនាបានទេដូចជាស្ដាយលោកស្វណ្ណរាជអត់ដែរជួបគ្នាសោះស្អាប់មកជួបគ្នានៅរដូវរីករាយណាស់អញ្ចឹងទៅវិញណាបាទជូនពរឲ្យការជួបគ្នានេះយើងស្គាល់គ្នាក្នុងឋានៈជាបងប្អូនល្អបាទមែនទេលោកសវណ្ណរាជបាទបាទឬក៏ចង់បានអ្វីដែលលើសពីនឹងចង់ធ្វើជាដៃគូចម្រៀងឬក៏បាទគាត់គាត់ច្រៀងមិញព្រោះទេបាទបាទអាចទទួលយកបានលោកផលិតចាប់ផ្ដើមលោកឈុនសវណ្ណរាជចាលោកផលិតចាប់ផ្ដើមចាអរគុណច្រើនចំពោះកិច្ចពិភាក្សាដែលធ្វើឲ្យយើងមានភាពសប្បាយរីករាយនៅក្នុងកម្មវិធីរបស់យើងបន្តតែម្ដងវគ្គក្រោយយើងនឹងបានជួបនឹងរឿងសប្បាយសប្បាយជាបន្តទៀតតទៅជាមួយនឹងការតស៊ូរបស់តារាគិជរបស់យើងខណៈនេះយើងខ្ញុំទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់មួយភ្លែតសិន